អ្នកមកញ៉ាំអាហារនៅកាហ្វេនោះរាល់ថ្ងៃតើលោកអ្នកដឹងទេបណ្ដាញទាំងនោះមានប្រភពមកពីណាបើចង់ដឹងថាបណ្ដាញទៅប្រើប្រាស់នៅកាហ្វេនោះតោះទៀងមើលទៅទាំងអស់គ្នាខ្ញុំបាទឈ្មោះទូចសខារិតជាអ្នកសម្របសម្រួលគម្រោងអង្គការក្រេតប្រចាំខេត្តធៀមរាបហើយយើងមានកម្មវិធីទៅលើផលិតកម្មដំណាំបន្លែដើម្បីគ្រប់គ្រងកសិករខ្នាតតូចខ្នាតមធ្យមខ្នាតធំធ្វើម៉េចឲ្យគាត់កាត់បន្ថយការប្រើប្រាស់វត្ថុធាតុដើមដែលនាំចូលដូចជាជីឬក៏ថ្នាំពុលគីមីគោលបំណងគម្រោងសំខាន់គឺធ្វើម៉េចឲ្យគាត់កាត់បន្ថយចំណាយទី1ទី2ធ្វើម៉េចឲ្យសុខភាពគាត់ល្អតាមរយៈការបរិភោគបន្លែដែលមានសុវត្ថិភាពដែលមានស្តង់ដារដែលខាងគម្រោងអង្គការក្រេតណែនាំដល់ពួកគាត់ខ្ញុំបាទឈ្មោះផុងភក្តីមកពីខាងកាហ្វេណោះខ្ញុំចង់បង្ហាញពីបន្លែសុវត្ថិភាពនៅស្រុកសូនីគុំហើយក៏មានការដល់នៅបន្លែសុវត្ថិភាពនៅស្រុកខោសូនីគមនេះយើងបានតាក់ទងដើម្បីយកបន្លែនេះទៅប្រើការនៅក្នុងការកាហ្វេណោយើងខ្ញុំកាលពីមិនទាន់ចូលក្នុងគម្រោងខ្ញុំដាំបន្លែគឺធ្វើតាដាក់តាអាចកោសត់បន្លែជួបផលលំបាកច្រើនដល់ពេលចូលក្នុងគម្រោងខ្ញុំអាចធ្វើជាជីកំប៉ុស្តទឹកហើយនិងកំប៉ុស្តគោកការធ្វើកំប៉ុស្តគោកខ្ញុំប្រើមានសម្រាំហើយស្មៅមានត្រាំងខែតរួចហើយខ្ញុំដាក់អាចកូលាយពេលដាក់មកស្ទើបទៅយើងស្រោចទឹកកាលណាបាន7ថ្ងៃយើងស្រោចទឹកបានមួយអាទិត្យយើងចាប់ដើមត្រឡប់ពីរហូតបានរយៈពេល3ខែយើងអាចប្រើជីកំប៉ុស្តនោះបានដល់ពេលយើងចូលគម្រោងគឺយើងដាំពេលជុំកាលណាដាំពេលជុំជីវភាពក៏បានឲ្យកូនរៀនរឿងថ្ងៃការវិមទានចូលគម្រោងគឺយើងដូចថាប្រាក់វាអត់មានកូនចាយរាល់ថ្ងៃឯណាវាត្រូវដាច់ជាបន្តទៀតនេះខ្ញុំសូមណែនាំពីរបៀបធ្វើថ្នាំសម្រាប់ការពារសត្វល្អិតនិងជំងឺទៅលើដំណាំផ្សេងៗបាទរបៀបសំយើងត្រូវរកគ្រាបានចំនួន3គីឡូទឹកទាំងខេត1គីឡូទឹក10លីត្រនិងទឹកនោមគោ1លីត្រវិធីធ្វើគឺយើងត្រូវចិញ្ច្រាំស្លឹកគ្រៃទាំងខេតបុកឲ្យម៉ត់រួចយើងច្របល់ចូលគ្នាយើងផ្អាប់ទុកក្នុងធុងដែលយើងផ្អាប់ទុកឲ្យរយៈពេលពី10ទៅ15ថ្ងៃយើងអាចប្រើបានរបៀបប្រើគឺយើងយកថ្នាំ1លីត្រលាយជាមួយទឹកធម្មតាពី4ទៅ6លីត្របាញ់ទៅលើដំណាំផ្សេងៗបានដែលយើងអាចប្រើប្រាស់ទៅលើការពារបានចំពោះសត្វល្អិតមានដូចជាពពួកស្លាបរឹងពពួកដង្កូវចោះផ្លែហើយនឹងពពួកជំងឺដែលបង្កឡើងដោយការរលួយឬក៏វារុញមណ្ឌលជាដើមបានជីអគីមីព្រោះអីវាដូចថាវាយើងប្រើជ្រុលពេកក៏វាអាចប៉ះពាល់ដល់ដំណាំយើងហើយដល់ពេលមកប្រើជីកំប៉ុស្តពួកបីយើងដាក់ច្រើនដាក់តិចក៏វាផលប្រយោជន៍វានៅថេតថេល្អហើយក៏វាអត់ប៉ះពាល់ដំណាំយើងអត់មាន
មេរោគធ្វើទុកអតិថិជនទាំងអស់ដែលមានបំណងហូបបន្លែសុវត្ថិភាពសូមអញ្ជើញមកកាហ្វេណោគ្រប់សាខាទាំងអស់ដើម្បីទទួលយកអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់ទាំងនេះសូមអរគុណរួមគ្នាគាំទ្របន្លែសុវត្ថិភាពប្រជាកសិករខ្មែរយើងជារៀងរាល់ទេ